បងប្អូនហើយល្អឥតខ្ចោះតែម្ដងបាទទីតាំងដែលពួកយើងបានមកដល់ទីក្រុង Auckland បាទប្រទេសញូហ្សេឡង់នេះល្អឥតខ្ចោះបាទគ្រប់យ៉ាងយើងតែមកដល់ទីនេះបាទអញ្ចឹងឥឡូវស្ដាប់ខ្ញុំរៀបរាប់បន្តិចជាមួយនឹងទស្សនវិជ្ជាទូទៅដែលខ្ញុំបានមកជួបបាទមកដល់ទីនេះរយៈពេល2ថ្ងៃហើយបាទខ្ញុំសូមបង្ហាញពីទស្សនវិជ្ជានៅកន្លែងដែលយើងស្នាក់នៅកន្លែងនេះល្អឥតខ្ចោះតែម្ដងបាទខ្ញុំអាចនិយាយថាល្អឥតខ្ចោះនៅវត្តតកាមីនីបាទនៅទីក្រុង Auckland បាទនេះបងប្អូនបាទចាំប្រាប់បងប្អូនបាទនៅទីនេះបងវាលធំមែនទែនបាទកីឡាករអាចបាទរត់នៅក្នុងទីធ្លានេះមកឆ្អែតបាទហូរទឹកស្រាក់ម្ដងបាទនៅខាងក្រោយនេះមានតាំងពីកណ្ដាលអុកនៅខាងក្រោយនៅលើទីកំពូលឯនេះបាទមានកណ្ដាលអុកហើយមាននេះទៀតណាមានតារាងវាយប៊ូលទៀតមានតារាងវាយប៊ូលទៀតនេះតារាងវាយប៊ូល2តារាងហើយកណ្ដាលអុកនោះកណ្ដាលអុកណាគេចង់លេងអុកបានដែរបាទហើយទីនេះបាទនោះជាមបាទថតឲ្យបងប្អូនបានទស្សនាបាទជាប់ឲ្យបងប្អូនដើរហើយកំពុងតែពិភាក្សាគ្រូសុងបាទហើយនេះបងថ្លៃគ្រូបុញសុងក៏ជាគ្រូបដាលដែរបាទគាត់រីមែនតើព្រោះយើងបានជុំគ្នាជែកគ្នាពីនេះពីនោះច្រើនបាទលោកគង់វិសាលបាទមនុស្សធានតពន្ធកីឡាបាល់គុណខ្មែរតំណាងខាងនេះលោកអាយុនបាទលោកបានមកពិនិត្យមើលថាតើនឹងមានអ្វីដើម្បីជួយលោកគ្រូបុញសុងបន្ថែមពីការអភិវឌ្ឍនៅក្នុងក្លឹបបាល់នេះបាទហើយមានតារាងបាល់ទះទៀតបងប្អូនបាទមានតារាងបាល់ទះចំនួន2បាទ2ហើយកន្លែងវាលតារាងបាល់ទះនោះធ្លាប់រៀបចំកម្មវិធីបដាល់លោកគ្រូសុងបាទលោកគ្រូសុងធ្លាប់រៀបចំកម្មវិធីបដាល់នៅតារាងបាល់ទះនោះហើយគាត់និយាយថាពេលដែលរៀបចំកម្មវិធីបដាល់ម្ដងបងប្អូនឲ្យនិយាយពីធំមនុស្សមកពេញវត្តអត់មានទាំងកន្លែងចំណតឡានទៀតបាទគាត់ស្នើសុំដីខាងនេះគាត់ស្នើសុំដីខាងនោះបាទដើម្បីធ្វើចំណតឡានដើម្បីចតឡានឲ្យបងប្អូនបានមកទស្សនាពេញបឹបតែម្ដងចង់បានថានៅAucklandនេះបងប្អូនដែលគាត់មកថាអូយគាត់រងចាំ20-30ឆ្នាំហើយបាទទម្រាំតែមានឱកាសឃើញកីឡាករមកប្រកួតជាក្រុមបាទប្រកួតជាក្រុមហើយមានការផ្សាយបាទទៅកាន់ស្ថានីយ៍ទូរទស្សន៍បាយ័ននៅស្រុកខ្មែរទៀតទៅលើកដំបូងក្នុងប្រវត្តិសាស្ត្រហើយបាទក្នុងរយៈពេល20-30ឆ្នាំនោះបាទរត់មិនមែនថាមិនមានទេធ្លាប់មានបាទដូចជាចន្ទៈធ្លាប់មានតាញ់មករាយគាត់មកប្រកួតប៉ុន្តែគាត់ថាមកបែបថាមិនបានជាក្រុមតែលើកនេះជាក្រុមផ្លូវការតែម្ដងអញ្ចឹងបាទលោកគង់វិសាលបានពិនិត្យមើលនៅតារាងទីលានបណ្ដាលនឹងហើយថាតើនឹងត្រូវធ្វើយ៉ាងណាបន្តទៀតបាទមុនសុភាបាទបានមកដល់ក្រោយបន្តិចលោកគ្រូមុនសុភាក៏បានបង្វឹកបាទបានធ្វើកម្លាំងជំនួយបន្ថែមដើម្បីឲ្យកីឡាករមានការថែរក្សាគីឡូការត្រៀមលក្ខណៈសម្បត្តិនេះបានសពបែបយ៉ាងបាទអញ្ចឹងបានន័យថាការផ្ដល់ជូននៅទីតាំងវឹកហាត់ការផ្ដល់ជូននៅទីតាំងសម្រាប់នេះគឺសម្រាប់ខ្ញុំបាទដែលធ្លាប់ទៅបេសកកម្មបាទកីឡាបដាល់ផ្សេងបាទគឺខ្ញុំរត់ថាទីនេះគឺឥតខ្ចោះដោយសារតែម៉េចកន្លែងសម្រាប់ក៏ល្អកន្លែងហ្វឹកហាត់ក៏ល្អបាទមានគឺមកទៅនេះមិនបាច់ទៅណាទេគឺមកស្អាតតែម្ដងបាទយើងអរគុណដល់បងប្អូនបាទនៅទីក្រុង Auckland New Zealand បាទគាត់សួរសុខទុក្ខគាត់មកជួយធ្វើម្ហូបមានកន្លែងហ្វឹកហាត់ជួយពង្វឹកបាទកន្លែងស្នាក់នៅនិយាយទៅគឺមួយស្អាតទាំងអស់តែម្ដងបាទអញ្ចឹងមានតែយើងរងចាំលើកទឹកចិត្តទាំងអស់គ្នាបាទសម្រាប់ការប្រកួតនៅថ្ងៃសៅរ៍បាទទី21ខែមិថុនាឆ្នាំ2025បាទដែលនឹងធ្វើឡើងនៅក្នុងទីក្រុង Auckland បាទនៅ Brown Road បាទ Brown Road ហើយនឹងមានការផ្សាយផ្ទាល់ផ្សាយបន្តផ្ទាល់បាទពីទីក្រុង Auckland ប្រទេសញូហ្សេឡង់ទៅកាន់ទឹកដីប្រទេសកម្ពុជានៅថ្ងៃសៅរ៍នោះដែរបាទប្រកួតគឺមានជាង10គូឯនោះបាទពី10គូហើយគូខ្មែរគឺប្រកួត5គូចុងក្រោយអញ្ចឹងអាចនឹងមានការផ្សាយពីម៉ោង1ឬក៏ម៉ោង1កន្លះឬក៏ម៉ោង2មិនទាន់ច្បាស់ទេបាទទៅតាមគណៈកម្មការកំពុងជជែកលម្អិតបន្ថែមពីលើនឹងទៀតបាទហើយមកដល់គូខ្មែរវាយថ្ងៃសៅរ៍ខ្ទង់ម៉ោង3ហើយចាប់ផ្ដើមមានហើយអញ្ចឹងយើងងាយស្រួលមើលទេបាទមិនពិបាកមើលងើពីព្រលឹមឬក៏យប់ជ្រៅខ្លាំងពេកទេគឺថ្ងៃត្រង់ល្មមបាទ